នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីការប្រើប្រាស់ tool Manmerge នៅក្នុង Microsoft Word ដើម្បីជំនួយដល់ការបង្កើតនៅលិខិតអញ្ជើញចំនួនច្រើនដែលមានខ្លឹមសារដូចគ្នាប៉ុន្តែខុសគ្នាតែឈ្មោះឬក៏ព័ត៌មានមួយចំនួននៃអ្នកដែលយើងត្រូវអញ្ជើញនោះជាជំហានដំបូងនៃការប្រើប្រាស់ Manmerge គឺខ្ញុំត្រូវត្រៀមនៅតារាងបញ្ជីឈ្មោះជា Excel និងលិខិតដែលជា Microsoft Word នៅក្នុង file Microsoft Word នេះខ្ញុំបានរៀបចំរួចជាស្រេចនៅលិខិតអញ្ជើញចូលរួមសិក្ខាសាលាមួយដែលមានទម្រង់ខ្លឹមសារត្រឹមត្រូវនិងសមស្របចំពោះ file Excel contact list នេះវិញខ្ញុំបានរៀបចំនៅតារាងព័ត៌មានរបស់សិក្ខាកាមដែលខ្ញុំត្រូវអញ្ជើញចូលរួមសិក្ខាសាលាដែលមានខាឡំលេខគឺលេខលិខិតងារកូដនាមនាមនិងមុខតំណែងនឹងមានអ្នកចូលរួមចំនួន30នាក់ដែលទិន្នន័យនៅក្នុងខាឡំលេខប្រើសម្រាប់ចំនួននៅក្នុងលេខលិខិតហើយងារកូដនាមនាមនិងមុខតំណែងគឺខ្ញុំត្រូវចំនួននៅក្រោមសូមគោរពជូនដល់ឡែកនៅក្នុងទូលិខិតខ្ញុំត្រូវចំនួនព័ត៌មានដែលមាននៅក្នុងខាឡំងារនិងខាឡំមុខតំណែងបន្ទាប់មកខ្ញុំអាចបិទ file Excel នេះបាននឹងចាប់ផ្ដើមធ្វើ Manmerge ដល់ចូលទៅ Microsoft Word គ្លិកលើ Mailing Select Recipient Use an existing list ស្វែងរកនឹងបើក file បញ្ជីព័ត៌មានអ្នកចូលរួម file Excel contact list គ្លិក Open OK ដើម្បីឲ្យ Microsoft Word ទាញយកព័ត៌មានទាំងអស់ចេញពី file Excel contact listបន្ទាប់មកព័ត៌មានដែលខ្ញុំត្រូវដាក់ដំបូងគេគឺលេខលិខិតខ្ញុំ select លើកន្លែងលេខហើយខ្ញុំជ្រើសយក insert មួយ field ជ្រើសរើសយកលេខដើម្បីដាក់លេខលិខិតនៅក្រោមពាក្យថាសូមគោរពជូនខ្ញុំធ្វើការលុបនៅព័ត៌មានចាស់អំពីសិក្ខាកាមដែលខ្ញុំត្រូវផ្ញើលិខិតអញ្ជើញនេះទៅហើយជំនួសវិញដោយ insert មួយ field ងារ insert មួយ field កូដនាម insert មួយ field នាមចុងក្រោយ insert មួយ field មុខតំណែងនៅក្នុងទួលនៃលិខិតគឺខ្ញុំធ្វើជំហានដូចគ្នាគឺបញ្ចូលងារហើយនឹងមុខតំណែងចូលចំនួននៅព័ត៌មានចាស់ដូចគ្នាចំពោះកន្លែងនេះដែរកន្លែងនេះ insert មួយ field ងារ insert មួយ field មុខតំណែងពេលនេះយើងបានជំនួសនៅមួយ field ព័ត៌មាននីមួយៗចូលទៅកាន់ទីតាំងត្រឹមត្រូវនៃលិខិតអញ្ជើញក្នុង Microsoft Word ទំព័រទី1របស់យើងហើយយើងបន្តទៅទំព័រទី2ដែលជាត្រង់សម្បត្តិคลิกដាក់ cursor ត្រង់កន្លែងលេខនៅក្រោយពាក្យសូមគោរពជូនខ្ញុំត្រូវដាក់ទាំងងារទាំងឈ្មោះពេញរបស់គាត់និងមុខតំណែងរបស់គាត់ឧទាហរណ៍ដូចជាសូមគោរពជូនលោក A ប្រធានសមាគមកសិករជាដើមដូច្នេះខ្ញុំคลิกដាក់ cursor នៅក្រោមសូមគោរពជូនហើយខ្ញុំคลิก insert មួយ field ងារបន្ទាប់មកកូដនាមនាមនិងមុខតំណែងបន្ទាប់ពីបានបញ្ចូលនៅ Manmerge Field ទៅកាន់ទីតាំងត្រឹមត្រូវទាំងនៅក្នុងលិខិតហើយទាំងនៅក្នុងស្រោមសម្បត្តិនៅទំព័រទី2ខ្ញុំត្រូវបន្តទៅកាន់ជំហានចុងក្រោយនៃ Manmerge គឺការបង្កើតនៅលិខិតចំនួន30ផ្សេងគ្នាទៅកាន់30សិក្ខាកាមដែលមាននៅក្នុងតារាង Excel ដែលខ្ញុំបានបង្ហាញពីដំបូងនៃវីដេអូនេះដោយធ្វើការคลิกយក Finish and MergeClick All Click OK បន្ទាប់មក Microsoft Word នឹងធ្វើការបង្កើតនៅ file Word ថ្មីមួយដែលឲ្យឈ្មោះថា Letter 1ហើយនឹងបំពេញនៅទិន្នន័យពី file Excel យើងចូលដោយឧទាហរណ៍យើងឃើញស្រាប់នៅក្នុងទំព័រទី1នេះគឺលិខិតលេខ01ហើយនៅក្រោមសូមគោរពជូនយើងនឹងឃើញមានពាក្យថាលោកអុកញ៉ាមិននិយាយអគ្គនាយកនៃក្រុមហ៊ុនជាកម្មស្រូវដែលជាទិន្នន័យនៅរ៉ូទី1នៃ
file Excel របស់យើងហើយបើសិនជាយើងពិនិត្យទៅមើលទំព័រខាងក្រោមទៀតយើងនឹងឃើញមានព័ត៌មានរបស់សិក្ខាកាមផ្សេងៗជាបន្តបន្ទាប់ក៏ត្រូវបានបញ្ចូលឥឡូវយើងចាប់ផ្ដើមផ្ទៀងផ្ទាត់ជាមួយនឹងតារាង Excel របស់យើងដោយចាប់ទាញនៅ file letter 1នេះមកមួយចំហៀងនៃ screen ហើយខ្ញុំធ្វើការបិទនៅ file ដើមរបស់ខ្ញុំខ្ញុំធ្វើការបើក file Excel contact list ដែលមានឈ្មោះសិក្ខាកាមដែលខ្ញុំត្រូវអញ្ជើញនោះមកវិញហើយខ្ញុំ click read only បន្ទាប់មកយើងធ្វើការផ្ទៀងផ្ទាត់នៅព័ត៌មានដែលមាននៅក្នុង file contact list Excelហើយនឹងលិខិតអញ្ជើញនៅក្នុង Microsoft Word យើងឃើញថាព័ត៌មានទៅតាមរូនីមួយៗត្រូវបានបញ្ចូលដោយ Mail Merge ជាបន្តបន្ទាប់ទៅតាមទីតាំងដែលយើងបានកំណត់នៅក្នុងលិខិតអញ្ជើញនោះបន្ទាប់មកយើងធ្វើការពិនិត្យមកក្រោមទៀតមកដល់រោចុងក្រោយគេនេះយើងឃើញលេខ30គឺលោកស្រីមនួនអញ្ចឹងយើងមកមើលលិខិតចុងក្រោយរបស់យើងក៏មានមនួនដូចគ្នាដែរហើយមានងារនិងមុខតំណែងរបស់គាត់នឹងគឺត្រឹមត្រូវទៅតាមអ្វីដែលនៅក្នុងរោចុងក្រោយរបស់ file cell contact នេះយើងនឹងជាចុងក្រោយគឺខ្ញុំអាចធ្វើការ save នៅ file លទ្ធផល letter 1នេះរបស់ Microsoft Word ដែលមានលិខិត30ទៅកាន់30សិក្ខាកាមផ្សេងគ្នានឹងជាលទ្ធផលសម្រេចដើម្បីខ្ញុំទុក print នៅថ្ងៃក្រោយជាសង្ខេបឡើងវិញគឺនៅក្នុងដំណើរការនៅក្នុងការធ្វើមែនមួយនេះគឺទី1យើងត្រូវត្រៀមនៅតារាងបញ្ជីឈ្មោះរបស់លិខិតអ្នកដែលត្រូវចូលរួមក្នុងកិច្ចប្រជុំឬក៏សិក្ខាសាលាឬក៏ភ្ញៀវដែលយើងត្រូវផ្ញើលិខិតនឹងទៅនៅក្នុង file Excel មួយដែលមានក្លឹមនិង row ច្បាស់លាស់ត្រឹមត្រូវហើយយើងត្រូវត្រៀមនៅ file Microsoft Word មួយទៀតដែលមាននៅក្លឹមសារលិខិតក៏ដូចជាទម្រង់លិខិតដែលមានលក្ខណៈត្រឹមត្រូវសមរម្យដែលអាច print បានហើយយើងនឹងធ្វើការប្រើនៅ tool មួយឈ្មោះថា Memerge នៅក្នុង Microsoft Word ដើម្បីទាញយកទិន្នន័យពីបញ្ជីឈ្មោះនៅក្នុង Excel នេះចូលមកក្នុង Microsoft Word និងបញ្ចូលនៅ Merge Field នីមួយៗទៅតាមទីតាំងត្រឹមត្រូវនៃក្នុងលិខិតអញ្ជើញនោះឯងវីដេអូបង្ហាញអំពីរបៀបប្រើប្រាស់ Memerge នៅក្នុង Microsoft Word នេះគឺបានបញ្ចប់ហើយខ្ញុំបាទសូមអរគុណនិងសូមទទួលយកមតិកែលម្អផ្សេងៗដែលអ្នកទាំងអស់គ្នាមានបាទសូមអរគុណ